បាទឥឡូវយើងបានសិក្សាអំពីថាមពល potentiel បាទរួចហើយមែនទេឥឡូវយើងមើលអំពីលំហាត់របស់យើង ដែលគេឲ្យថាមពល potentiel គេឲ្យរកទីតាំងលំនឹងសុបនិងលំនឹងមិនសុបបាទលំនឹងសុបនៅកន្លែងណាលំនឹងមិនសុបនៅកន្លែងណាមេរៀនដែលយើងបានរៀនរួចហើយមិញអំពីទ្រឹស្ដីរបស់យើងបាទបានរួចហើយថានៅពេលវាមានលំនឹងតលផលបូកកម្លាំងស្មើ0មែនទេបើវាលំនឹងសុបតលតែ derivative ទី2ណា derivative ទី2នៃថាមពល potentiel នៅទីតាំងនោះអីគេមិញវិជ្ជមានលំនឹងមិនសុប derivative ទី2នៃថាមពល potentiel នៅត្រង់នោះគឺអវិជ្ជមានអញ្ចឹងដូច្នេះបាទរូបវិទ្យារបស់យើងគឺថាទី1យើងមើលលំហាត់ហើយយើងយល់អំពីបាតពុតយល់អីហើយយើងទាញយកទ្រឹស្ដីនិងរូបមន្តយកមកប្រើណាវារូបវិទ្យាវាស្រួលអញ្ចឹងបាទឥឡូវយើងមើលទីតាំងលំនឹងបាទអញ្ចឹងដោយសារវារងនៅកម្លាំងរក្សាបាទកម្លាំងរក្សារបស់យើងយើងមើលបាទមានថាមពល potentiel គឺមានកម្លាំងរក្សាអញ្ចឹង F របស់យើងគឺស្មើនឹងដកក្រាប EP ប៉ុន្តែបើយើងនេះមានតែតាម x ទេអញ្ចឹងយើងអាចសេថា F នៃ x របស់យើងស្មើនឹងដក DEP លើ dx បាទ dx ណា DEP លើ dx អញ្ចឹងយើងអាច derivative បាននេះ derivative បានដកដកវាទៅជាបូកណា 3x 3x ការ៉េនេះដកបាទដក4 x ដក3អញ្ចឹងនៅទីតាំងរបស់យើងមែនទេបាទទីតាំងលំនឹងទីតាំងលំនឹងបាទបានន័យថាយើងកំណត់បាទទីតាំងលំនឹងបានន័យថា f នៃ x របស់យើងគឺស្មើនឹង0បាទបើស្មើនឹង0យើងទីបាន3 x ការ៉េដកឲ្យ4 x ដកឲ្យ3ស្មើនឹង0គេទេបាទចានេះវាចូលរៀងទម្រង់របស់យើងយើងរកចម្លើយរបស់វាមក delta prime ណា b prime ការ៉េបាទ2ការ៉េវាឡើង4ដកដក AC ដកវាទៅជាបូកបាទ AC របស់យើងបូកឲ្យ9ចឹងណាស្មើនឹង10 9ដល់ស្មើនឹង13ចឹងបាទអញ្ចឹងយើងបាន x របស់យើងស្មើនឹងបាទដក b ដក b prime បានន័យថា2ដកបូកឬ13បាទចេញកាសយកវិញឃើញបានចែកឲ្យ3អញ្ចឹងចម្លើយរបស់យើងមាន2បាទ x1 បាទ x1 ស្មើបាន x1 បាទ1.87ម៉ែត្របាទ x2 ដក0.54ម៉ែត្រចឹងកន្លែងនេះគឺជាទីតាំងលំនឹងរបស់វានេះលំនឹងទីតាំងលំនឹងបាទចឹងបើសិនប៉ុន្តែយើងដឹងថាធ្វើលំនឹងឯងអត់តដឹងថាអាមួយហ្នឹងអាមួយណាជាទីតាំងលំនឹងសុបនិងមិនសុបឯងចឹងចង់ដឹងថាលំនឹងសុបមិនសុបយើងមើល derivative មួយទៀតសិនណាបាទឥឡូវយើងពិនិត្យ derivative DEP លើ dx បាទ DEP លើ dx បាទស្មើនឹងបានមិន DEP លើ dx វាស្មើនឹងដក3 x ការ៉េបូកឲ្យ 4x បូកឲ្យ3ដល់ពេលយើង derivative ទី2 DEP លើ dx ការ៉េ derivative ម្ដងទៀតមកបានដក6 x បូកឲ្យណាបូកឲ្យ4បាទអញ្ចឹងយើងចាប់មើល derivative ទី2អញ្ចឹងយើងបានបាទចំពោះទីតាំងបាទចំពោះទីតាំងបាទទីតាំង x1 បាទចំពោះទីតាំង x1 ដែលស្មើនឹង1.87ម៉ែត្រជួសចូលមកយើងបានបាទអញ្ចឹងយើង derivative ទី2របស់យើង dx d ការ៉េ EP លើ dx ការ៉េនៅត្រង់ x1 បាទអញ្ចឹងស្មើនឹងយើងដកអានេះដក6គុណនឹង1.87បូក4ស្មើបានទេបាទបូកអាមកបានចឹងកាត់ស្យូ ដក7.22 ដក7 22 យីដក7ដូចមែនទេអានេះបូក4ទៀតហ៎អានេះ11ហ៎ចឹងហើយម៉ែមិញបាទដក7.22ចឹងអវិជ្ជមានអញ្ចឹងបើទេវេទី2នៅត្រង់នឹងអវិជ្ជមានយើងបានអីអឺ P នៅត្រង់អីអឺ P អឺ P នៅត្រង់ x1 ស្មើនឹងណាណាអឺ P ត្រង់ x1 នេះដក13បាទគុណនឹង x1 x1 1.87ការ៉េបូកឲ្យ4បាទគុណឲ្យ1.87បូកឲ្យ3បាទឃើញបានដែរនេះចាច់ទាំងអស់គ្នាមកទៅលោកខ្លះខ្លះបាទឃើញបានបាទទីតាំងទី2បាទចំពោះទីតាំង x2 ទីតាំង x2 គឺស្មើនឹងដក0.54ម៉ែត្រ dV ទី2 DEP លើ dx ការ៉េនៅត្រង់ x2 ស្មើនឹងដក1គុណនឹងដក0.54បូកឲ្យ4ឃើញក៏បានដែរណាឥឡូវឃើញបានមិញនេះបាទអូអានេះជួជួនេះទេខុសហើយកន្លែងនេះបាទពូជួអានេះយើងជួកន្លែងនេះវិញបោះវាដើមនោះមើលទេដកបានអឺ1.87លើជាគេបូកឲ្យ2 2ចុចប៉ុន្មានគុណឲ្យ1.87ការ៉េបូកឲ្យ3គុណឲ្យ1.87ឃើញបានបាទ5.55ស៊ូចានេះឃើញអីគេវិជ្ជមានដល់ទេបាទបើវិជ្ជមានបាននេះថាអានេះគឺវិជ្ជមានវាវិជ្ជមានតើបាទអញ្ចឹងយើងឃើញ derivative ទី1របស់យើងបាទ derivative ទី2របស់យើងត្រង់ហ្នឹងអវិជ្ជមានណាអញ្ចឹងយើងបានថាមពលពងខ្សែត្រង់ហ្នឹងអីគេអតិបរមាឃើញទេអតិបរមាបាទអតិបរមាចានេះវិញជួមកឃើញបាន derivative ទី2វា3ណា7.24វិជ្ជមានអានេះឃើញអវិជ្ជមានអញ្ចឹងយើងបាន EP នៅត្រង់ EP នៃ x2 ស្មើនឹងដក0.54លើកជាគីបបូកឲ្យ2គុណនឹងដក0.54ការ៉េបូកឲ្យ3គុណនឹងដក0.54មកទៅប្រហែលដែរចឹង derivative ទី2វិជ្ជមានមានន័យថាអបបរមាអេអបបរមាដល់ពេល derivative ទី2អវិជ្ជមានគឺអតិបរមាមកប្រហែល ដក2.05 ដក2.05 5អីបាទ5 0អញ្ចឹងអានេះអតិណាអានេះអបបរមានេះអបបរមាទៀតផុនអបបរមាបាទឥឡូវយើងមើលក្រាបរបស់យើងយើងគូសក្រាបយើងគូសក្រាបបាទមកគូសត្រង់អានេះ x អានេះ e p អញ្ចឹងយើងមើលក្រាបរបស់យើងគូសក្រាបរបស់យើងអឺ E P របស់យើងមកពីនេះ។ បាទទេអញ្ចឹងកាលណា x ស្ថិតទៅរាប់បូកអនន្ត x បូកអនន្តបើ x បូកអនន្ត y ដកអនន្តនេះស្វ័យគុណពួកចុះបើវាដកអនន្តអានេះទៅជាបូកអនន្តអញ្ចឹងខ្សែកោងបើ x 0 EP ស្មើនឹង0អញ្ចឹងក្រាបរបស់យើងគុកបាទគុកអញ្ចឹងក្រាបរបស់យើងនេះបាទអញ្ចឹងកន្លែងនេះគឺ x ស្មើបានអតិបរមាអានេះកន្លែង x បានបាទអតិបរមារបស់យើងគឺ x1 នេះ x1 ស្មើបាន x1 នេះ x1 គូដាក់ x1 អញ្ចឹងចុះដល់កន្លែងនេះ x បាន x2 x2 អវិជ្ជមានឃើញទេបាទអនុអវិជ្ជមាន x អវិជ្ជមានវាវិជ្ជមានដល់ទៅពេលវាអវិជ្ជមានវិញវាទៅជាវិជ្ជមានបាទអញ្ចឹងយើងបានបើយើងប៉ុណ្ណាបាទអញ្ចឹងកន្លែងទីតាំងរបស់យើងឥឡូវយើងមើលក្រាបនៃកម្លាំងម្ដងហើយបាទអញ្ចឹងនេះថាមពលវានេះមើលទេអានេះ x អានេះ x តូចឥឡូវយើងមើលកម្លាំងរបស់យើងបើសិនជាយើងពិនិត្យមើលកម្លាំងរបស់យើងទម្រង់សម័យកាលយើងជាសម័យកាលប៉ារ៉ាបូលគេប៉ារ៉ាបូលណាបាទប៉ារ៉ាបូលតើកម្ពូលវាស្មើបានអប៉ារ៉ាបូលបើយើងមកប៉ារ៉ាបូលយើងដេវីម្ដងទៀតឲ្យស្មើអីស្មើ0ទេបើដេវីម្ដងទៀតស្មើ0យើងបាន x ស្មើបានកម្ពូលវាមកបានដេវីមក0ណាដេវីមក0អានេះ6ដេវីម្ដងទៀតអានេះបាទដេវីម្ដងទៀតដេវីម្ដងទៀតវាមិនស្មើ6 6ដក4មក0អញ្ចឹងស្មើនឹង2លើ2លើ3ណាបាទអញ្ចឹងបើវានៅត្រង់2លើ3បាទ2លើ3កំពូលរបស់វា2លើ3បាទអញ្ចឹងកំពូល2លើ3នៅម្ដុំណា2លើ3បើសិនយើងចែក2លើ3វាបាន0.66មើល0.66ហើយនឹង x1 ណាធំជាងអា x1 ធំជាងអញ្ចឹងវានៅម្ដុំនេះបាទអញ្ចឹងគ្រូនេះមកបាទនេះបាទអញ្ចឹងកំពូលរបស់វានៅម្ដុំនេះអានេះទូចទេនេះប៉ុន្តែយើងគូសវាធំណាបាទគូសវាធំអញ្ចឹងប៉ាខ្សែកំពូល F របស់យើងគឺនៅម្ដុំនេះបាទអញ្ចឹងគូសបាទអញ្ចឹងនៅត្រង់ x ស្មើនឹង2 x ស្មើនឹង2ទីតាំងលំនឹង x ស្មើ1 x ស្មើ2កន្លែងហ្នឹងគឺ f ស្មើ0ហ្នឹងបាទបាទអញ្ចឹងយើងបាននេះគឺកម្លាំងរបស់យើងអញ្ចឹងកន្លែងនេះកំពូលរបស់វាប្រហែលនេះ2លើ2លើ3ហើយដែរហើយអញ្ចឹងយើងរក f មកឃើញបាទអញ្ចឹងបើវាឃើញថានៅត្រង់ x1 s ស្មើ0នៅត្រង់ x2 ក៏ s ស្មើ0ដែរឃើញទេអញ្ចឹងនៅទីតាំងរបស់យើងគឺថាទីតាំងលំនឹងបានន័យថាកម្លាំង0កម្លាំង0អញ្ចឹងទីតាំងនេះបាទថាមពលប៉ូតង់ស្យែលអបបរមាអញ្ចឹងទីតាំងនេះជាទីតាំងលំនឹងសុខអានេះជាទីតាំងលំនឹងមិនសុខអញ្ចឹង x1 ជាទីតាំងបាទ x1 ទីតាំងបាទទីតាំងលំនឹងមិនសុខមិនសុខបាទមិនសុខអញ្ចឹងកាលណាមិនសុខយើងដាក់អីមួយនៅកន្លែងនេះទៅមកគឺថាបាទធ្លាក់ហើយដល់ x2 ទីតាំងលំនឹងសុខបាទលំនឹងសុខអញ្ចឹងកន្លែងថាមពលពោខ្សែទៀបផុតបាទឃើញទេគេកន្លែងណាក៏ធ្លាក់មកវិញដែរប៉ុន្តែកម្លាំងសរុបរបស់យើងនៅទីតាំងនោះគឺស្មើនឹង0ណាអញ្ចឹងទីតាំងរបស់យើងបានពិភាក្សាហើយទីតាំងរបស់យើងគេណាអញ្ចឹងយើងមានកំពូលរបស់យើងគូសតាមលក្ខណៈគណិតជាបាទយើងយកមកគូសចឹងហើយយើងពិភាក្សាតាមលក្ខណៈរូបវិទ្យារបស់យើងឃើញទេអញ្ចឹងបានគណិតជាមាន derivative ទី1ទី2ទី3រហូតដល់ n ណោះប៉ុន្តែយើងរូបវិទ្យារបស់យើងបាទយើងយកមក derivative ទី2ដើម្បីពិភាក្សា derivative ទី1បាទរកកំពូល derivative ទី2រកភាពបាទអតិបរមានិងអបបរមាដើម្បីយើងវិភាគទៅលើលំនឹងសុខនិងមិនសុខដូច្នេះយើងបាទត្រូវតែផ្សារភ្ជាប់ជាមួយនឹងគណិតវិទ្យាដើម្បីយើងយកទៅប្រើប្រាស់ក្នុងរូបវិទ្យារបស់យើងដើម្បីពន្យល់បង្ហាញជាលក្ខណៈក្រាបនៅក្នុងបាតុភូតរូបវិទ្យារបស់យើងតើនេះអ្នកគ្នា។ អើយល់ហើយណាលំនឹងសុខនិងមិនសុខមើលពេលរៀនហើយមើលពូកែលំហាត់ចេះទៅស្វ័យប្រវត្តិណាស្រួលស្រួលពេកគ្មានអីស្រួលជាងរូបវិទ្យាយើងទៀតទេបាទតែមិនចេះ។